កសិករនាំគ្នាប្រមូលផលផ្លែស្វាយកែវរមៀតលក់ឲ្យឈ្មួញយកទៅលក់បន្តនៅវៀតណាមនិងថៃទោះបីតម្លៃធ្លាក់ចុះខ្លាំងក៏ដោយប្រជាពលរដ្ឋខ្លះនិយាយថាជាជាងទុកផ្លែស្វាយកែវរមៀតទុំចោលនៅលើដើមឲ្យជ្រុះពេញផ្ទៃចម្ការទោះបីជាឈ្មួញកណ្ដាលទិញក្នុងតម្លៃទាបប៉ុណ្ណាក៏ពួកគាត់ខិតខំប្រឹងប្រែងប្រមូលបេះលក់ដើម្បីទទួលបានថវិកាសម្រាប់យកទៅផ្គត់ផ្គង់ជីវភាពនិងសងជាពាក់បំណុលគេផងដែរចំណែកអ្នកខ្លះទៀតលើកឡើងថាផ្លែស្វាយកែវរមៀតផ្លែតាមរដូវពិតជាលក់អត់បានថ្លៃខ្ពស់ដូចផ្លែស្វាយបញ្ជាឲ្យផ្លែខុសរដូវគឺលក់បានកម្រៃទាបខ្លាំងដោយស្ទើរតែគ្មានអ្នកទិញតែម្ដងបើតាមការរៀបរាប់ពីកសិករម្នាក់ឈ្មោះសំរីរស់នៅក្នុងក្រុងប៉ៃលិនបានឲ្យដឹងថាគាត់មានដាំស្វាយកែវរមៀតជិត 1,000 ដើមនៅក្នុងចម្ការរបស់ខ្លួនដោយរហូតមកដល់ពេលនេះផ្លែស្វាយរដូវចាប់ផ្ដើមធំល្មមបេះលក់ឲ្យឈ្មួញហើយក៏លំបាករកអ្នកទិញខ្លាំងណាស់លុះហើយឈ្មួញមកដល់ចម្ការគេហ៊ានទិញក្នុង1គីឡូក្រាមត្រឹមតែតម្លៃ150ទៅ300រៀលប៉ុណ្ណោះពោលគឺថោកខ្លាំងណាស់មិនរួចថ្លៃថែទាំនោះឡើយខុសពីសពដងគេទិញចាប់ពី1គីឡូក្រាមតម្លៃ1500ទៅ1800រៀលឯណោះហើយឈ្មួញទិញផ្លែស្វាយនេះយកទៅលក់ដូរបន្តនៅប្រទេសថៃតាមច្រកទ្វារអន្តរជាតិព្រំបើតាមការរៀបរាប់ពីឈ្មួញម្នាក់ឈ្មោះហេងភេទប្រុសអាយុ50ឆ្នាំរស់នៅក្នុងខេត្តកណ្ដាលបានឲ្យដឹងដែរថាលោកប្រមូលទិញផ្លែស្វាយកែវរមៀតខ្ចីទៅលក់ដូរនៅប្រទេសវៀតណាមដោយទិញក្នុង1គីឡូក្រាមត្រឹមតែតម្លៃ300រៀលប៉ុណ្ណោះគឺដាក់បោះទីតាំងទិញនៅក្នុងភូមិប៉ាងរលឹមសង្កាត់អូតាវ៉ាវក្រុងប៉ៃលិនខេត្តប៉ៃលិនលោកបន្តទៀតថាការប្រមូលទិញផ្លែស្វាយនេះមិនរើសតូចឬធំនោះទេឲ្យតែផ្លែស្វាយល្អគឺទិញទាំងអស់លើកលែងតែផ្លែស្វាយស្អុយឬជាំខូចដោយក្នុងមួយថ្ងៃមួយថ្ងៃលោកអាចដឹកផ្លែស្វាយតាមរថយន្តយឺដុបសណ្ដងរឺម៉កចំនួន3គ្រឿងក្នុងមួយគ្រឿងអាចផ្ទុកផ្លែស្វាយកែវរមៀតចំនួន25តោនទៅ27តោនលោកបន្តទៀតថាការប្រមូលទិញផ្លែស្វាយនេះលុះត្រាតែកសិករបេះដឹកយកមកថ្លឹងនៅកន្លែងទីតាំងរបស់លោកខាងលើផ្ទាល់បើឲ្យលោកចំណាយកម្លាំងចូលទៅបេះដល់ចម្ការគឺអាចនឹងឲ្យតម្លៃទាបជាងនេះបើតាមឈ្មោះដែលដឹកផ្លែស្វាយទៅលក់ដូរនៅប្រទេសថៃបានរៀបរាប់ឲ្យដឹងថាកសិផលផ្លែស្វាយដែលឆ្លងដែនទៅលក់ដូរក្នុងទឹកដីប្រទេសថៃបានត្រូវពឹងអ្នករត់ការឲ្យចូលទៅបង់ថ្លៃរថយន្តបើផ្លែស្វាយពេញមួយរថយន្តសាំយ៉ុងជាង5តោនត្រូវបង់ឲ្យមន្ត្រីប្រចាំច្រកទ្វារចាប់ពី18ទៅ20ម៉ឺនរៀលហើយបើរថយន្តកង់6ដឹកផ្លែស្វាយពេញអាចបង់ថ្លៃចាប់ពី25ទៅ40ម៉ឺនរៀលតាមដឹកតិចឬច្រើនដូច្នេះបើកាច់កិនថ្លៃឈ្នួលរថយន្តថ្លៃបង់ឲ្យមន្ត្រីនៅច្រកទ្វារទាំងខាងខ្មែរនិងខាងថៃគឺមិនចំណេញច្រើននោះទេលុះភាគីថៃកែទម្លាក់តម្លៃសារផ្លែស្វាយថែមទៀតធ្វើឲ្យផ្លែស្វាយកាន់តែធ្លាក់ចុះខ្លាំងគួរឲ្យកត់សម្គាល់ទើបមិនហ៊ានទិញក្នុងតម្លៃខ្ពស់ Land Rover នាំចូលនិងចែកចាយផ្ដាច់មុខដោយក្រុមហ៊ុន RMA Cambodia